អើយនកំប្លង់ប្លង់ហើយអ្នកគ្នាលេងត្រត់តាំងចិត្តបរិសុទ្ធយ៉ាងជារបាំងខ្លែងឆាឆារាចារាមុំបងអើយគួយឆាមុំបងអើយនកំប្លង់ប្លង់ហើយអ្នកគ្នាលេងត្រត់តាំងចិត្តបរិសុទ្ធយ៉ាងជាសហការឧបត្ថម្ភដោយក្រុមហ៊ុនទេពអប្សរវីសាមានទទួលធ្វើទិដ្ឋការគ្រប់ប្រភេទគ្រប់ប្រទេសមិនជោគជ័យមិនយកប្រាក់Love Forever Express ជំនាញដឹកជញ្ជូនអីវ៉ាន់គ្រប់ប្រភេទពីប្រទេសចិនមកកម្ពុជាទូទាំង25ខេត្តក្រុង Model Salon និងសម្អាងការមានទទួលម៉ាស្សាមុខម៉ាស្សាខ្លួនធ្វើសក់ផាត់មុខធ្វើក្រចកនិងមានទទួលបង្រៀនសិស្សនិស័យអផាតមិនមានទទួលស្នាក់នៅរយៈពេលខ្លីនិងវែងលោកអ្នកកំពុងតែស្វែងរកសម្បុកផ្ទះឬសម្បុកហាងដើម្បីបើកអាជីវកម្មរបស់លោកអ្នកមែនទេ?និស័យភ្នាក់ងារសិង្ហាយើងខ្ញុំមានសម្បុកផ្ទះដាក់ជួលបន្ទាន់ក្នុងតម្លៃពិសេសត្រឹមតែ3800ដុល្លារក្នុងមួយខែតម្លៃអាចចរចាបានសម្រាប់ទំហំផ្ទះ12x30ម៉ែត្រ A0 A-ON A-D មានបន្ទប់គេងចំនួន12បន្ទប់បន្ទប់ទឹក15បន្ទប់និងចង្ក្រានបាយ1សល់ផ្ទៃខាងមុខចំនួន3ម៉ែត្របែរមុខទៅទិសខាងកើតរយៈពេលដំណើរការបាន14ឆ្នាំសម្រាប់លក្ខណៈពិសេសនៅជុំវិញទីប្រជុំជនជិតសាលារៀនអារីស៊ូននិងសម្បូរទៅដោយមនុស្សអ៊ូអរច្រើនសម្រាប់ចំណតរថយន្តនិងម៉ូតូអាចចតនៅខាងមុខបានយ៉ាងងាយស្រួលទីតាំងសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញបងប្អូនដែលចាប់អារម្មណ៍ជាមួយនឹងផ្ទះជួលអាចទំនាក់ទំនងទៅមើលផ្ទះបានតាមរយៈលេខទូរស័ព្ទ0789211555 031454-88ទំនាក់ទំនងដាក់ហាងសេង0897730082011229100សូមអរគុណ